សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយបាទដែលព័ត៌មាននេះគឺពាក់ព័ន្ធជាមួយនឹងថ្ងៃ14កុម្ភៈនេះផ្ទាល់តែម្ដងបាទគឺប្រវត្តិនៃទិវាក្តីស្រឡាញ់ឬហៅថា St. Valentine's Day បាទអ្វីទៅគឺជាថ្ងៃ Valentine's Day ឬក៏ទិវានៃក្តីស្រឡាញ់ជាការពិតណាស់គឺយើងធ្លាប់តែដឹងមកហើយថាជារៀងរាល់ឆ្នាំឲ្យតែដល់ថ្ងៃទី14កុម្ភៈមនុស្សមួយចំនួនច្រើនតែទៅទិញផ្កាខ្លះខ្ចប់ជាមួយនឹងកាតបាទឬក៏ជាកាដូជូនសង្សារឬក៏មនុស្សជាទីស្រឡាញ់របស់ខ្លួនមិនថានៅក្នុងន័យជាស្នេហាឬក៏មិត្តភាពនឹងការគោរពគ្នាទៅវិញទៅមកនោះទេហើយខ្លះទៀតក៏ជួបជុំញ៉ាំអាហារជាមួយគ្នាលក្ខនឹងលក្ខជាក់ស្ដែងមិនសូវមាននរណាម្នាក់បានជ្រាបច្បាស់ពីដើមកំណើតនៅថ្ងៃ Valentine's Day នេះទេឈ្មោះថា Valentine's Day គឺមានដើមកំណើតចេញពីឈ្មោះរបស់បុព្វជិត Galois ម្នាក់គឺលោក Saint Valentine ដែលរស់នៅក្នុងអាណាចក្ររ៉ូមកាលពីសតវត្សទី3ដែលសព្វថ្ងៃគឺជាប្រទេសអ៊ីតាលីនៅក្នុងជំនាន់នោះជនជាតិរូម៉ាំងត្រូវបានបដូរពីសាសនាកាឡូនិកទៅជាគ្រឹះសាសនាសេនិកជនប៉ុន្តែអធិរាជកាឌីអូសទី2គឺជាមនុស្សដែលតឹងរ៉ឹងនិងលំមោកអំណាចហើយក៏មិនជឿទៅលើសាសនានោះឡើយអធិរាជកាឌីអូសទី2តបរូម៉ាំងគូតែស្មោះត្រង់ជាមួយនឹងអាណាចក្ររ៉ូមតែមួយគត់និងមិនអនុញ្ញាតឲ្យពួកគេណាម្នាក់បានរៀបការនោះទេពួកគេគឺអាចនឹងត្រូវប្រហារជីវិតបើល្មើសនឹងបទបញ្ជានេះប៉ុន្តែបុព្វជិតសៀនវ៉ាឡែនថាញត្រូវបានលួចរៀបការឲ្យពួកតបទាំងនោះដោយស្ងាត់ស្ងាត់នៅក្នុងវិហារគ្រឹះដែលពេលនោះហើយគឺជាការចាប់ផ្ដើមនៃគេឈ្មោះរបស់គាត់និងសារៈសំខាន់នៃសេចក្តីស្រឡាញ់បុព្វជិតវ៉ាឡែនថាញក៏ត្រូវបានអធិរាជក្លាអូសទី2ចាប់ដាក់គុកដោយសារតែលួចរៀបការឲ្យពួកតបទាំងនោះហើយប្រហែលជា200ឆ្នាំក្រោយមកនៅថ្ងៃសៀនវ៉ាឡែនថាញ់ដេគឺថ្ងៃទី14កុម្ភៈថ្ងៃនៃសេចក្តីស្រឡាញ់ត្រូវបានប្រកាសជាថ្ងៃរបស់លោកសៀនវ៉ាឡែនថាញ់ដែលជានិមិត្តរូបតំណាងឲ្យសេចក្តីស្រឡាញ់រហូតមកដល់សព្វថ្ងៃដូច្នេះហើយទើបមានថ្ងៃវ៉ាឡែនថាញ់ដេរហូតមកដល់សព្វថ្ងៃនេះគឺជាវប្បធម៌របស់អាណាចក្ររ៉ូម៉ាំងគឺតាំងពីសតវត្សទី3មកម្ល៉េះបាទនៅពេលនេះគឺបានឈានមកដល់ខាងប៉ែកអាស៊ីក៏ដូចជាប្រទេសកម្ពុជាយើងដែលតែងតែរៀបចំប្រារព្ធនៅថ្ងៃទិវានៃក្តីស្រឡាញ់នេះជូនចំពោះឪពុកម្ដាយអ្នកមានគុណគូសង្សារស្វាមីភរិយានិងមិត្តភក្តិជាដើមបាទនេះគឺជាប្រវត្តិរបស់ថ្ងៃ Valentine's Day ដោយមានបុព្វជិតម្នាក់មានឈ្មោះថា Valentine ដែលគាត់បានលួចរៀបការឲ្យកងទ័ពដែលពេលនោះគឺគ្មានច្បាប់រៀបការគឺមិនឲ្យស្រឡាញ់គ្នានោះទេបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់បាទសូមអរគុណសូមគោរពលា